បាទជំរាបសួរហើយសួស្តីបងប្អូនដែលបានចូលមកទស្សនាទាំងអស់ផងដែរបងប្អូនបានឃើញហើយរថយន្តដែលខ្ញុំបានដាក់បង្ហាញជូនគឺជាការបើកបរធ្វើតេស្តសាកល្បងទោះបីជាយ៉ាងណារថយន្តដែលសាកល្បងបិទស្កុតរូបរាងបែបនេះយើងតែងតែដឹងហើយគឺជារថយន្តដែលចេញមកពីក្រុមហ៊ុន Ford ហើយយើងបានឃើញខាងមុខរបស់វាគឺជាការ design បែបទៅលើពពួក Ranger សម្រាប់ចំនួនថ្មីតែម្ដងអញ្ចឹងរូបរាង SUV ប្រើមុខបែបនេះគឺមើលទៅពិតជាទំនងកាចអស្ចារ្យហើយជាការ design តាមបែបថ្មីផងដែរហើយសម្រាប់ Ford មួយនេះគឺតាមបណ្ដាញសង្គមរបស់ក្រុមហ៊ុន Ford បាទនៅថៃនៅអូស្ត្រាលីឬក៏នៅអាហ្វ្រិកអីផ្សេងៗគឺបានធ្វើការដាក់ចេញនៅវីដេអូមួយនេះហើយអំពីការធ្វើតេស្តហើយនឹងបើកសាកល្បងបង្ហាញរថយន្ត Ford Everest ចំនួនថ្មីផងដែរបាទversion ឆ្នាំ2022ឬក៏2023ក្រុមហ៊ុនមិនទាន់បានបញ្ជាក់ឲ្យច្បាស់លាស់ទៅលើចំណុចណាមួយទេប៉ុន្តែចំនួននេះគឺគេបានបញ្ជាក់ថាជាចំនួនថ្មីដោយពពួក Ranger ចេញមកគឺមានការ debate ជជែកគ្នាច្រើនមែនតើថាតើវាចេញមកសម្រាប់ចំនួនឆ្នាំ2022ឬក៏2023ក៏ប៉ុន្តែគេមិនបានបញ្ជាក់អំពីចំនួនទេគេគ្រាន់តែបញ្ជាក់ប្រាប់យើងថាគឺជាចំនួនថ្មីអព្យាស្រ័យគេមិនបានបញ្ជាក់អំពីឆ្នាំទេក៏ប៉ុន្តែគេបានបញ្ជាក់ថាវាជាចំនួនថ្មីបាទតាមពិតទៅរថយន្តពីមួយចំនួនទៅមួយចំនួនវាអាចមានការប្រែប្រួលពី5ឆ្នាំទៅ10ឆ្នាំទើបគេធ្វើការបំរែបំរួលទៅលើម៉ាស៊ីន technology ហើយនិងបច្ចេកទេសតាមរយៈការដាក់បង្ហាញក៏ដូចជារបាយការណ៍ចេញពីប្រព័ន្ធ media របស់អូស្ត្រាលីក៏បានបញ្ជាក់ផងដែរថា Ford ដែលចេញថ្មីត្រូវបានគេប៉ាន់ប្រមាណថានឹងផលិតមករួមជាមួយនឹងម៉ាស៊ីនមាន3ប្រភេទទី1គឺជាប្រភេទម៉ាស៊ីនម៉ាស៊ូតដែលមានទំហំ 2.0 ជាប្រភេទម៉ាស៊ីន4ដែលអាចផលិតកម្លាំងសេសបានរហូតដល់210ផងដែរហើយមួយវិញទៀតផងដែរគឺជាប្រភេទម៉ាស៊ីន6ដែលមានទំហំ 3.0 ដែលអាចផលិតកម្លាំងសេសបានរហូតដល់250សេសផងដែរដែលវាជាប្រភេទម៉ាស៊ីនត្រដាមត្រសងជាមួយនឹង Ford S150ដែលគេយកមកបំពាក់ទៅលើពពួក SUV Ford Everest មួយហ្នឹងហើយប្រភេទម៉ាស៊ីននៃការរំពឹងទុកមួយទៀតគេរំពឹងថាវានឹងត្រូវបានបំពាក់នៅម៉ាស៊ីនដែលមានទំហំ 2.3 ជាប្រភេទម៉ាស៊ីន4ជាម៉ាស៊ីនសាំងតែវាជាលក្ខណៈថាប្រើ plug-in hybrid system ផងដែរហើយវាអាចផលិតកម្លាំងសេសបាទបានរហូតដល់270សេសបាទគឺផលិតកម្លាំងសេសហ្នឹងគឺខ្លាំងជាងម៉ាស៊ីនទំហំ 3.0 ទៀតម៉ាស៊ីនតែទំហំ 2.3 តែអាចផលិតកម្លាំងសេសបានខ្លាំងជាង 3.0 ជាប្រភេទម៉ាស៊ីនម៉ាស៊ូតដោយសារតែវាជាប្រភេទម៉ាស៊ីនសាំងដែលប្រើបច្ចេកវិទ្យា hybrid អញ្ចឹងយើងចាប់អារម្មណ៍ថាម៉ាស៊ីនដែលគេត្រូវបំពាក់ទៅលើពពួក Ford Everest តាមរបាយការណ៍ចេញអំពី Australian Media Report គឺមាន3ប្រភេទម៉ាស៊ីនរបស់វាម៉ាស៊ីនម៉ាស៊ូតមាន2ប្រភេទម៉ាស៊ីនសាំងមាន1ប្រភេទហើយវាបំពាក់ទៅលើបច្ចេកវិទ្យា hybrid ផងដែរយើងបានចាប់អារម្មណ៍ឃើញថា Ford បានបញ្ចេញនៅឡាន pick up លក្ខណៈតែរៀងតូចមួយផងដែរដែលប្រើម៉ាស៊ីនទំហំតូចហើយស៊ីសាំងតិចក៏វាប្រើនៅបច្ចេកវិទ្យា hybrid ផងដែរអ្វីដែលជាការរំពឹងហើយនឹងការទៅចែកទៅតាមបណ្ដាញ website ហើយនឹងអ្នកជំនាញរថយន្តផ្សេងៗថា Ford សម្រាប់ Ford Everest ចំនួនថ្មីហ្នឹងនឹងផ្ដល់ឲ្យនៅ platform ថ្មីការ design បែបថ្មីហើយនឹងទម្រង់បែបថ្មីហាក់បីដូចជា Ford Ranger ចំនួនថ្មីអញ្ចឹងផងដែរហើយសម្រាប់ម៉ាស៊ីនម៉ាស៊ូតទំហំ 2.0 គេរំពឹងហើយនឹងគេជឿជាក់ 100% ថាវានឹងត្រូវបានគេបំពាក់ហើយគេមានការជជែកទៅលើចំណុចមួយទៀតគេថាវានឹងត្រូវបានបំពាក់នៅបច្ចេកវិទ្យាប្រព័ន្ធសុវត្ថិភាពប្រសើរជាងស៊េរីមុនបាទនេះគឺជារបាយការណ៍ដែលចេញតាម website ដូចជា Cellcard, The Drive ឬក៏ The Bird អីផ្សេងៗអញ្ចឹងមកតាមរយៈបណ្ដាញសង្គមក៏ដូចជា website Ford ជាពិសេសនៅក្នុងនេះគេដាក់ថា Australian Media Report ផងដែរទោះបីយ៉ាងណាវាគ្រាន់តែជាការជជែកវែកញែកហើយនឹងការលេចធ្លាយនៅព័ត៌មានក៏ដូចជាការដាក់បង្ហាញផ្ទាល់នៅរថយន្តនៃការបើកសាកល្បងតែទំហំម៉ាស៊ីនហើយនឹងលក្ខណៈពិតប្រាកដណាមួយនោះក្រុមហ៊ុនពុំទាន់បានបញ្ចេញឲ្យយើងដឹងច្បាស់លាស់ផងដែរអញ្ចឹងយើងចាំទស្សទាយទាំងអស់គ្នាថាតើចាំមើលថ្ងៃណាគេនឹងត្រូវធ្វើ event សម្រាប់ធ្វើការបង្ហាញរថយន្តជាសាធារណៈបញ្ចេញបច្ចេកវិទ្យាបច្ចេកទេសហើយនឹងទំហំម៉ាស៊ីនផងដែរមួយវិញទៀតផងដែរបងប្អូនចូលមកទស្សនាអាចធ្វើការចុច like ឬក៏សាកសួរនៅសំណួរផ្សេងៗទៅលើ page ថ្មីរបស់ខ្ញុំដោយផ្ដើមជាអក្សរឡាតាំងថា page បន្ទាប់មកសរសេរជាអក្សរភាសាជាតិយើងថាអ្នកលក់ IT បងប្អូន search តែប៉ុណ្ណឹងគឺឃើញហើយ page អ្នកលក់ IT ណា
អាចសាកសួរសំណួរទូទៅទាក់ទងនឹងរថយន្តបានផងដែរហើយមួយវិញទៀតបងប្អូនត្រូវការឆែកមើលប្រវត្តិឡានដែលត្រូវការទិញឡានមកទឹកណាស្លាកលេខក៏ដោយបាទกระดาษពន្ធក៏ដោយគឺចង់ដឹងលក្ខណៈរបស់រថយន្តហ្នឹងប្រើបានប្រមាណប្រចាំមានបញ្ហាកើតឡើងចំពោះវាហើយរថយន្តនេះត្រូវបានគេប្រើប្រាស់យូរហើយនៅនាំចូលខ្មែរនៅពេលណាលក្ខណៈបច្ចេកទេសហើយនឹង option របស់វាត្រឹមត្រូវដែរឬក៏អត់បងប្អូនអាចធ្វើការទំនាក់ទំនងជាមួយនឹង page IT-Autocheck ដោយគ្រាន់តែចូលក្នុង Facebook វាយតែអក្សរ IT-Autocheck បន្ទាប់មកអាចធ្វើការទំនាក់ទំនងតាម Telegram ក៏បានផងដែរសម្រាប់បងប្អូនត្រូវការធ្វើការលក់ឡានអាចលក់ទៅតាម page របស់ page I ខាង Cambodia អរគុណច្រើនសម្រាប់ការចូលមកទស្សនារបស់បងប្អូនបាទចាំជួបជាមួយខ្ញុំនៅវីដេអូក្រោយជាបន្តទៀតអរគុណ